បាទសូមគោរពស្វាគមន៍ជាថ្មីពាក់ព័ន្ធនឹងវីដេអូឆេងមេងក្នុងឆ្នាំ2020នេះអញ្ចឹងវីដេអូមុនបងប្អូនបានស្ដាប់រួចរាល់មកហើយគឺនេះជាវគ្គទី6ដែលខ្ញុំបញ្ចេញនៅវីដេអូពាក់ព័ន្ធនឹងហុងស៊ុយបែបឆេងមេងនេះហើយវីដេអូហ្នឹងគឺបងប្អូនស្ដាប់វីដេអូខ្ញុំគឺបែបខុសគេបន្តិចណាបងប្អូនខុសគេបន្តិចគឺកម្រមានវីដេអូណាដែលបញ្ជាក់ក៏ដូចជាបង្ហាញនៅការសែនក៏ដូចជាគ្រឿងឧបភោគបរិភោគក៏ដូចជាថ្នាក់មន្ត្រីឬក៏ថ្នាក់ធម្មតានៅពេលដែលបងប្អូនសែនគឺអត់ធ្លាប់មានបងបណ្ណាប្រាប់បងប្អូនទេបែបជាវីដេអូហ្នឹងជាទូទៅតើតើមានចិនសែប្រចាំគ្រួសារទើបបងប្អូនស្គាល់នៅការសែនអញ្ចឹងនេះគឺជាវីដេអូបន្តទៀតអញ្ចឹងខ្ញុំសូមរៀបរាប់ពាក់ព័ន្ធនឹងគេហៅថានិយាយរួមទៅអ្នកដែលស្លាប់ថ្មីថ្មីឬក៏និយាយខ្លាំងជាងគេគឺគេហៅថាខ្មោចថ្មីអញ្ចឹងពាក់ព័ន្ធនឹងអ្នកដែលបានស្លាប់ថ្មីថ្មីក៏ដូចជាគាត់យកទៅបញ្ចុះនៅចែកដីឬក៏ដាក់នៅសំទោសដាក់នៅក្នុងចែកដីឬក៏បញ្ចុះនៅក្នុងដីពូនជីភ្នូអញ្ចឹងពាក់ព័ន្ធនៅថ្ងៃឆេងមេងអញ្ចឹងបងប្អូនដឹងហើយថ្ងៃឆេងមេងចាប់ផ្ដើមតាមពីថ្ងៃទី22ខែ3រហូតដល់ថ្ងៃទី5ខែ10ខែ4អញ្ចឹងថ្ងៃទី5គឺជាថ្ងៃចុងក្រោយនៃការសែនឆេងមេងហើយថ្ងៃឆ្នាំនេះគឺថ្ងៃសែនឆេងមេងគឺជាថ្ងៃល្អបងប្អូនដឹងហើយដែលមើលវីដេអូមុនគឺថ្ងៃទី27 29និង31ខែ3ហើយខែ4គឺថ្ងៃទី1ទី2ទី4អញ្ចឹងនេះគឺថ្ងៃល្អហើយពាក់ព័ន្ធនឹងបងប្អូនឬក៏អ្នកដែលស្លាប់មិនទាន់គ្រប់3ឆ្នាំគឺក្បួនចិនគឺមិនអនុញ្ញាតឲ្យបងប្អូននឹងអញ្ជើញទៅសែននៅភ្នោឬក៏សែននៅចៃដីទេតើនេះបងប្អូនបើសិនជាគាត់ស្លាប់នឹងក្រោម3ឆ្នាំណាក្រោម3ឆ្នាំនិយាយទៀតគឺក្រោម3ឆ្នាំគឺមិនអនុញ្ញាតឲ្យបងប្អូនទៅសែនដល់ភ្នោឬក៏សែនដល់ចៃដីទេបងប្អូនណាគឺអត់ទេគឺគេប្រកាន់ណាច្បាប់ចិនណាក្បួនចិនគឺគេប្រកាន់តែចោះសែនមិនពេលឆេងមែនអញ្ចឹងបងប្អូនអាចសែនបានពីថ្ងៃ22រហូតដល់ថ្ងៃទី5គឺសែននៅគេហដ្ឋានសែននៅក្នុងផ្ទះការសែនហ្នឹងបងប្អូនរៀបចំដូចជាសែនចូលឆ្នាំចិនអញ្ចឹងណាបងប្អូនសែនដូចគ្នាសែនជូខ្វៃមួនទាដូចគ្នាថ្នាក់ធម្មតានិងថ្នាក់ស្ដេចឬក៏ថ្នាក់មន្ត្រីដូចគ្នាប៉ុន្តែគ្រាន់តែបងប្អូនសែននៅផ្ទះហើយអត់មានកដាសសង្កត់អីទេណាបងប្អូនអត់មានកដាសសង្កត់ដូចភ្នោឬក៏ដូចបិទនៅជុំវិញចៃដីទេប៉ុន្តែបងប្អូនមានសែនកដាសសែនធម្មតាអញ្ចឹងប៉ុន្តែគ្រាន់តែយើងសែននៅផ្ទះនេះយើងនិយាយពាក់ព័ន្ធនឹងអ្នកដែលបានមរណភាពក្រោម3ឆ្នាំបន្ទាប់ពី3ឆ្នាំហើយបងប្អូនត្រូវតែឆេងមេងទៅដល់កន្លែងគាត់ណាទៅដល់ទីភ្នោឬក៏ទីចៃដីតែម្ដងណានៅពេលដែលបងប្អូនដែលមានថាគាត់ដែលស្លាប់ទៅនឹងលើស3ឆ្នាំអញ្ចឹងក្រោម3ឆ្នាំគឺមិនអនុញ្ញាតឲ្យបងប្អូននឹងទៅសែនដល់ទីតាំងនឹងទេគឺគេអត់អនុញ្ញាតទៅសែនទាំងទេគឺបងប្អូនសែននៅផ្ទះតោះនេះបងប្អូនណាហើយការសែនហ្នឹងគឺដូចខ្ញុំប្រាប់ចឹងអត់មានសែនបាយសម្លទេបងប្អូនអត់មានធ្វើស្បាយឬក៏ធ្វើសម្លទេគឺសែនតែជ្រូកមាន់ទាឬក៏ប្រភេទទឹកប្រៃទឹកស្អាតចឹងទៅហើយងុំឡើងនឹងផ្លែឈើនឹងគ្រឿងសការៈផ្សេងផ្សេងដូចជាទឹកក្រូចទឹកសុទ្ធហ្នឹងទាំងទៅធម្មតាប៉ុន្តែបាយសម្លអត់ទៅទេណាបងប្អូនអត់សែនទេដូចគ្នាដែរទោះបីយើងទៅភ្នោក៏គេនៃឆៃមេងហ្នឹងគឺក៏អត់សែនបាយសម្លដែរបងប្អូនណាបាទអត់ទេចិនសែនដែរអត់ដែររីខមមិនឲ្យបងប្អូនសែនបាយសម្លទេគឺសែនបាយសម្លនៅថ្ងៃឆៃមេងឬក៏ថ្ងៃសែនក្បាលទឹកអាហ្នឹងយើងសែនបាយសម្លចុះអត់បញ្ហាទេប៉ុន្តែឆៃមេងគឺយើងអត់សែនបាយសម្លទេហើយផ្ដាំមួយទៀតថ្ងៃឆេងមេងបងប្អូនអត់អាចយកបាយសម្លទៅហូបនៅកន្លែងទីសែននឹងទេបងប្អូនណាតែបងប្អូនអាចហូបរបស់របរដែលសែននឹងទីនោះអូខេអត់បញ្ហាទេមានរយៈពេលខ្លី
ទីមួយខ្ញុំផ្ដាំអញ្ចឹងគឺទីមួយបើសិនជាបងប្អូនខ្លះឆុងគឺវាអាចប៉ះពាល់ដល់បងប្អូនណាការដែលយើងនៅទីតាំងខ្សែនឹងយូរពេកគឺមានបញ្ហាប៉ះពាល់ដល់ហុងស៊ុយខ្លួនឯងនេះយើងនិយាយអំពីអ្នកដែលឆុងឆ្នាំបងប្អូនអាចខ្សែចប់បាំងស្គរចប់បងប្អូនអាចចាក់ចាញ់ពីទីតាំងនោះទៅរកទីតាំងណាមួយសម្រាប់ហើយហូបបាយទាំងអស់គ្នាចុះប៉ុន្តែមិនអនុញ្ញាតឲ្យបងប្អូនហូបជាបាយឬក៏វិធីស្រង់អាហារមានបាយមានសម្លនៅក្នុងទីសាយនឹងទេតោះនេះបងប្អូនអាចចាក់ចេញពីទីតាំងនោះហើយយកទៅតាំងណាមួយដើម្បីយើងជួបជុំបងប្អូនពិសាអាហារចុះអត់បញ្ហាហ្នឹងអត់បញ្ហាវិញប៉ុន្តែបើបងប្អូនហូបបាយឬក៏ហូបអីនៅក្នុងគឺមានបញ្ហាណាបងប្អូនមានបញ្ហាអីទេគឺប៉ះពាល់ដល់អ្នកដែលឆុងឆ្នាំជាងគេប៉ុន្តែយើងអាចសែនហើយយើងហូបអាហារដែលយើងសែននឹងបានគឺការសែនហូបហ្នឹងគឺរយៈពេលខ្លីទេវាអត់មានរយៈពេលវែងដូចយើងហូបបាយហូបអីអញ្ចឹងអត់បញ្ហាទេគឺថ្ងៃហ្នឹងគឺយើងហូបរបស់ឡើងដើម្បីយកខំសុយទាំងអស់គ្នាតោះនេះខ្ញុំមិនញុំហាមថាមិនអោយហូបអីទេនៅទីតាំងហ្នឹងគឺអត់ទេខ្ញុំហាមតែការហូបបាយហូបអីគឺប្រើរយៈពេលយូរអញ្ចឹងវាអាចប៉ះពាល់នឹងអ្នកដែរឆុងឆ្នាំបាទវិញឆ្ងាយតិចเนาะអញ្ចឹងអ្នកចំពោះបងប្អូនដែលគាត់មានគ្រួសារដាក់អនិច្ចកម្មទៅក្រោម3ឆ្នាំសូមបងប្អូនធ្វើនៅផ្ទះសែននៅផ្ទះប៉ុន្តែអត់មានការប្រសង្កត់ភ្នោទេបើទោះបីជាបងប្អូនមានដាក់កោតគាត់នឹងរៀនទីបដាឬក៏រៀននៅទីណាក៏ដោយគឺរៀនទេបដាឬក៏ទីតាំងហ្នឹងគឺអត់មានសង្កត់កណ្ដាស់ទេបងប្អូនក្រោម3ឆ្នាំណាបងប្អូនឲ្យសែននៅផ្ទះយើងតោះនេះអត់ប្រើសង្កត់ស្ដាយទេបាទគាត់អូមួយទៀតអដល់ lain ហ្នឹងអញ្ចឹងបើសិនជាគាត់មានថាគាត់នឹងជាកម្មទៅក្រោម3ឆ្នាំបងប្អូនមិនអាចសែនឋានៈមន្ត្រីឬឋានៈស្ដេចបានទេបងប្អូនណាគឺបងប្អូនអាចសែនបានត្រឹមឋានៈធម្មតាអានេះនិយាយពាក់ព័ន្ធនឹងបងប្អូនឬក៏ដូនតាយើងអាចដូនជីតាយើងគាត់អនិច្ចកម្មទៅក្រោម3ឆ្នាំគឺបងប្អូនសែនបែបឋានៈធម្មតាគឺទឹកសា2ទឹកប្រៃ1ដាក់ជ្រូកក៏បានដាក់មាន់ក៏បានដាក់ត្រីទាក៏បានណាអត់មានត្រីទេទឹកប្រៃបងប្អូនជ្រើសរើសមួយក្នុងចំណោមទាំងអស់ក្តាមបង្គាមឹកងាវឬក៏បង្កងតែបង្កងទឹកប្រៃបើសិនជាបងប្អូនដាក់ទឹកសាបសូមដាក់បង្កងទឹកសាបណាបាទផ្នែកទឹកប្រៃបងប្អូនដាក់បង្កងទឹកប្រៃគឺមាន2បង្កងហ្នឹងឋានៈស្ដេចឬក៏ឋានៈមន្ត្រីនេះលុះត្រាតែគាត់អនិច្ចកម្មលើស3ឆ្នាំអាហ្នឹងបងប្អូនសែនឋានៈមន្ត្រីឬឋានៈស្ដេចបានតោះនេះបងប្អូនចឹងអមជាមួយនឹងវីដេអូដែលខ្ញុំផុសមុនឬក៏វីដេអូនេះផុសមុនឬក៏វីដេអូក្រោយគឺផ្ដាំមិនផ្ដាំទៀតគឺក្រោម3ឆ្នាំផ្សែនបានឋានៈធម្មតាលើស3ឆ្នាំបងប្អូនអាចសែនរហូតដល់ឋានៈមន្ត្រីឬឋានៈស្ដេចប៉ុន្តែផ្ដាំមិនផ្ដាំទៀតកាលណាដែលបងប្អូនចាប់ផ្ដើមសែនឋានៈមន្ត្រីឬឋានៈស្ដេចឆ្នាំក្រោយក្រោយទៀតក៏បងប្អូនត្រូវតែសែនឋានៈមន្ត្រីឬឋានៈស្ដេចជាប្រចាំណាមិនអាចថយទៅឋានៈធម្មតាទេត្រូវតែសែនជាប់ជាប្រចាំអញ្ចឹងឋានៈមន្ត្រីឬឋានៈស្ដេចត្រូវតែមានទឹកសា3ណាបងប្អូនផ្នែកទឹកសា3មានជើង4មានជ្រូកឬក៏មានមាន់ទានិងត្រីស្ងោរគេហៅថាត្រីចំហុយត្រីនេះមិនដាក់ក្នុងទឹកស្ងោរទេបងប្អូនណាដាក់ចានណាចំហុយនៅចានហ្នឹងអញ្ចឹងបងប្អូនធ្លាប់ធ្វើម្ហូបដល់ថ្ងៃត្រីចំហុយប្រភេទត្រីរស់បងប្អូនមួយទៀតពាក់ព័ន្ធនឹងត្រីផ្នែកទឹកសាបគឺ2ត្រូវដាក់2មុខដាក់បង្កងជាមួយបង្គាក៏បានដាក់មឹកជាមួយក្តាមក៏បានដាក់អីក៏បានឲ្យតែមាន2ឲ្យតែប្រភេទទឹកប្រៃហើយចូលដាក់បង្កងតែជ្រើសរើសបង្កងជាប្រភេទក្របបង្កងទឹកប្រៃបើសិនជាផ្នែកទឹកសាបត្រូវតែជ្រើសរើសបង្កងផ្នែកទឹកសាបបាទអញ្ចឹងវើត្រឡប់មកវិញគឺបងប្អូនត្រូវតែប្រយ័ត្នប្រយែងអញ្ចឹងកន្លែងនេះបាទខ្ញុំបញ្ជាក់ជាក់ទៀតកាលណាដែលយើងសែនឋានៈធម្មតាឋានៈមន្ត្រីអញ្ចឹងគេបែងចែកអ្នកដែលស្លាប់ក្រោម3ឆ្នាំនិងអ្នកដែលស្លាប់លើស3ឆ្នាំអញ្ចឹងគឺនឹងឲ្យតែការសែនណាសែនត្រូវអញ្ច
chứ mà nhóm đại và đam đẹp bọn video môn môn nhóm vốn nên thả hàm sàn hàm sàn lại bọn bọn ở dù bì chấm nói nâng à nửa ní video ní sẽ không thả bọn bọn nâng dù càng tài chấp bạc chẳng bọn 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 ở tam nam video nhóm chọp tế chẳng ai nâng thả miên ca chôm chôn nợ chấm nói nà để bọn bọn mình toàn chấp bạc bọn bọn à lấy ở hỏi dì rôm tới từ ca chay mến tôi chỉ bị dù nâng buồn được ở vậy để chọn phạm tiền đấy chẳng sẽ không thạo bóng bóng nâng bật tỏ bị cháy mình hói rộng xí lại thì ổn nhiên hói xôm thôi cả thôi đầm ná đói sẽ bắt phép đáng tớ đáng mộ chẳng đếch bóng bóng đáng hói ná cả cắt chóng cả đặc biệt mệt nâng ngay cháy mình nâng chẳng xôm ổn côn chẳng buộc cả tạm đàn vì tổ nhóm tăng bị đám nó đã chọc hay bà sân chỉ bóng bóng nâng miên chẳng ngó ai comment mắc nhóm nâng trao chiếc của đôi chìa bóng thêm nâng chẳng ngó là bóng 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 bạn khả năng bên ít, xong một cuốn, xong chân biểu liền.